ដោយសេចក្តីរាយការណ៍បុតិសរបស់អេដាមរដ្ឋមន្ត្រីជីវណ្ឌិតគណៈកម្មាធិការរដ្ឋបាលឌីជីថលនិងក្រសួងស្ថាប័នពាក់ព័ន្ធបានជំរុញការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធឌីជីថលថ្នាក់ឌីជីថលកលឹះនិងកម្មវិធីឌីជីថលសម្រាប់គ្រប់គ្រងស្ថាប័នតែថ្នាក់ជាតិនិងក្រោមជាតិក្នុងនោះថ្នាក់ទីផ្ទាត់ឯកសារផ្លូវការរបស់រដ្ឋាភិបាល verify.gov.kh បានទទួលពានរង្វាន់ឌីជីថលមេដាយមាសអាស៊ានកាលពីពេលថ្មីៗនេះនឹងដើរតួនាទីកលឹះនៅក្នុងការផ្តល់សេវាសាធារណៈគ្រប់ប្រភេទដើម្បីជាឧត្តមប្រយោជន៍សម្រាប់ប្រជាជនកម្ពុជាក្រៅពីសមិទ្ធផលខាងលើខ្ញុំក៏ចង់យកឱកាសនេះគូសរំលឹកនិងរំលឹកឡើងវិញអំពីការងារជាសមិទ្ធផលធំៗរបស់រដ្ឋាភិបាល ក្នុងការងារជំរុញឌីជីថលលុបបន្ទាយកម្មរដ្ឋាភិបាលបានតាក់ចេញឲ្យអនុវត្តគម្រោងបច្ចេកវិទ្យាមានគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈគម្រោងប្រព័ន្ធបញ្ជរតែមួយជាតិប្រព័ន្ធអេឡិចត្រូនិកពន្ធដារនិងគយប្រព័ន្ធគ្រប់គ្រងចំណូលមិនមែនសារពើពន្ធនិងគ្រប់គ្រងទ្រព្យសម្បត្តិរដ្ឋនិងប្រព័ន្ធចុះបញ្ជីអាជីវកម្មនិងផ្ដល់អាជ្ញាប័ណ្ណប្រព័ន្ធអប់រំឌីជីថលនិងអេឡិចត្រូនិក ប្រព័ន្ធគ្រប់គ្រងផ្នែកអត្តសញ្ញាណកម្មប្រព័ន្ធគ្រប់គ្រងដីធ្លីនិងយានយន្តជាដើមទៅក្នុងនោះថ្នាល់ផ្លាស់ប្តូរទិន្នន័យកម្ពុជា Cambodian Data Exchange ឬហៅថា CamDX ដែលជាថ្នាល់គន្លឹះមួយត្រូវបាននិងកំពុងប្រើប្រាស់យ៉ាងសកម្មដោយស្ថាប័នសាធារណៈដឹកវិស័យឯកជននៅក្នុងការចែករំលែកនិងផ្លាស់ប្តូរទិន្នន័យក្នុងប្រព័ន្ធអេកូឡូស៊ីរួម ក៏ធ្លាប់ទទួលបានជ័យលាភីអន្តរជាតិក្នុងកម្មវិធីពានរង្វាន់អនាគតរដ្ឋបាលរដ្ឋាភិបាល Future of Government Award នៅក្នុងឆ្នាំ 2022 ផងដែរនេះជាមោទនភាពមួយបន្ថែមទៀតរបស់រាជរដ្ឋាភិបាលកម្ពុជាសម្រាប់កិច្ចខិតខំប្រឹងប្រែងក្នុងការងារឌីជីថលឧបនីយកម្មវិស័យរដ្ឋាភិបាល